ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងចំណេះដឹងកូនខ្មែរត្រូវតែដឹងសត្វនិងរុក្ខជាតិទាំង7នេះជានិមិត្តរូបនៃប្រទេសកម្ពុជាតាមប្រទេសនីមួយៗយើងអាចសម្គាល់អត្តសញ្ញាណជាតិរបស់គេបានតាមរយៈការសង្កេតមើលវត្ថុដែលជារបស់តំណាងជាតិតួយ៉ាងក្នុងប្រទេសកម្ពុជាទង់ជាតិភ្លេងជាតិនិងសញ្ញាណជាតិអាចឲ្យជាតិដតីកំណត់បានថាជាជាតិខ្មែរក្រៅពីនេះគេអាចកំណត់អត្តសញ្ញាណជាតិខ្មែរបានយ៉ាងច្បាស់តាមរយៈសត្វនិងរុក្ខជាតិមួយចំនួនមានដូចជាគោព្រៃសត្វត្រយងអណ្ដើកលួងត្រីគល់រាំងដើមថ្នោតការរំដួលនិងចេកពងមាន់មួយគោព្រៃសត្វចតុបាទដែលត្រូវបានចាត់ទុកជានិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាដោយបានទទួលស្គាល់ដោយព្រះរាជក្រឹត្យឈ្មោះជាភាសាជាតិគោព្រៃឈ្មោះជាភាសាអង់គ្លេសអេស្ប៉ាញបារាំងគោព្រៃឈ្មោះវិទ្យាសាស្ត្របុកសាវេលីលក្ខណៈទូទៅប្រវែងដងខ្លួនពី 2.1 ទៅ 3.3 ម៉ែត្រកម្ពស់ពី 1.7 ទៅ 1.9 ម៉ែត្រនិងមានទម្ងន់ពី700ទៅ900គីឡូក្រាមគោព្រៃមានរូបរាងស្រដៀងនឹងទុនសោមានមូវែងធ្លាក់ចុះដល់ជង្គង់និងហៀស្ទើរតែដល់ដីចំពោះគោឈ្មោលស្នែងគោព្រៃឈ្មោលនិងញីមានលក្ខណៈប្លែកគ្នាដោយស្នែងឈ្មោលធំជាងដុះចេញកោងទៅមុខនិងងើបឡើងលើព្រមទាំងមានប្រុយចុងស្នែងស្នែងញីដុះមកខាងមុខរៀងងើបបន្តិចហើយគួចរមូលឡើងលើចាប់ពីជើងក្រោមជង្គង់ចុះក្រោមចុះមកមានពណ៌សឬប្រផេះនិងប្រផេះចាស់នៅពេលមានអាយុច្រើនការយកគោព្រៃមកធ្វើជាសត្វនិមិត្តរូបរបស់ប្រទេសកម្ពុជាគឺដើម្បីចង់បង្ហាញនៅមរតកធម្មជាតិដ៏មានតម្លៃនិងលើកតម្កើងនៅមោទនភាពជាតិវាត្រូវបានប្រទះឃើញជាលើកដំបូងនៅឆ្នាំ1937គោព្រៃភាគច្រើននោះនៅតាមវាលនិងព្រៃភ្នំនៃភាគខាងជើងនៃប្រទេសកម្ពុជាគោព្រៃជាថនិកកសត្វស្លូតរស់នៅជាវងវងអាចឃើញមាននៅលាយជាមួយវងទុនសងខ្ទីងឬប្រើសវាជាសត្វវាងវៃរហ័សរហួនឆាប់ភ្ញាក់ផ្អើលជាងប្រភេទសត្វក្នុងត្រកូលគោភាសាទឹះដូចគ្នាពូកែស្រងក្លិននិងកិច្ចវេះចេញពីមនុស្សមានកម្លាំងខ្លាំងពូកែធន់នឹងកម្ដៅថ្ងៃអត់ធន់នឹងចំណីអាហារដែលមានគុណភាពទាបនិងធន់នឹងជំងឺគោឈួតកាលពីសម័យមុនសង្គ្រាមគោព្រៃត្រូវហាមបរបាញ់តាមរយៈប្រកាសលេខ191ចុះថ្ងៃទី20ខែមករាឆ្នាំ2960ក្រោយរបបប៉ុលពតគោព្រៃក៏ត្រូវហាមបរបាញ់ម្ដងទៀតតាមរយៈប្រកាសលេខ359 ក.ស.ក.ប្រកាសចុះថ្ងៃទី1ខែសីហាឆ្នាំ1994របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគោព្រៃត្រូវហាមឃាត់មិនឲ្យធ្វើពាណិជ្ជកម្មអន្តរជាតិដោយបានចុះក្នុងបញ្ជីឧបសម្ព័ន្ធ1នៃអនុសញ្ញា CITES
និងអនុសញ្ញា Kovel Chung on Migratory Species ពិភពលោកបានចាត់ទុកគោព្រៃជាប្រភេទសត្វជិតផុតពូជបំផុតដោយបានចុះក្នុងបញ្ជីសិភើក្រហម2សត្វត្រយងបក្សីនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាឈ្មោះជាភាសាជាតិត្រយងឬកងោកជាតិឬក៏អូវលើឈ្មោះភាសាអង់គ្លេស Green Edis ឈ្មោះវិទ្យាសាស្ត្រ Hes Didis លក្ខណៈទូទៅសម្បុរប្រភេទក្រមៅជើងពណ៌ក្រហមប្រឡែតចម្ពោះរាងកោងខុបចុះនឹងប្រវែងដងខ្លួន106សង់ទីម៉ែត្រសត្វត្រយងត្រូវបានការពារដោយប្រកាសលេខ359កសកប្រកចុះថ្ងៃទី1ខែសីហាឆ្នាំ1994របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទពិភពលោកក៏បានចាត់ទុកសត្វត្រយងជាប្រភេទជិតផុតពូជដោយបានចុះក្នុងបញ្ជីសិភើក្រហម IUCN ដូចគ្នានឹងគោព្រៃដែរសត្វត្រយងដើមឡើយមានរាយប៉ាយនៅតាមទូទាំងតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែបច្ចុប្បន្ននេះមាននៅតែក្នុងភូមិភាគខាងជើងនិងអេសាននៃប្រទេសកម្ពុជាប៉ុណ្ណោះចំណីរបស់សត្វនេះគឺសត្វអិតឆ្អឹងកងដែលរស់នៅក្នុងភក់ដូចជាចន្លេនខ្យងក្តាមឡាក់វាចូលចិត្តរស់នៅក្នុងព្រៃរបស់ស្ងួតមានតំបន់ដីសើមច្រើនទន្លេបឹងត្រពាំងវារកចំណីលើដីនិងទុំលើដើមឈើដើម្បីសម្រាកនិងគេចពួនពីសត្រូវសត្វនេះត្រូវបានរកឃើញថ្មីៗនៅខេត្តព្រះវិហារមិនតិចជាង100ក្បាលឡើយដែលជារបាយការណ៍ច្រើនជាងគេបន្ទាប់ពីពិភពលោកអះអាងថាបានផុតពូជប្រទេសកម្ពុជាជាប្រទេសទី1ក្នុងពិភពលោកដែលបានផ្ដល់រូបថតនៃប្រភេទសត្វត្រយងនេះហើយត្រូវបានទស្សនាវដ្ដី National Geographic Magazine នៃសហរដ្ឋអាមេរិកផ្សព្វផ្សាយទូទាំងពិភពលោកអនុក្រឹត្យបានចែងឲ្យបង្កើតតំបន់ព្រៃអភិរក្សធនធាន Cenetic និងសត្វព្រៃខេត្តព្រះវិហារក្នុងគោលបំណងអភិរក្សសត្វត្រយងនេះជាចម្បងសត្វនេះជាប្រភេទជិតផុតពូជបំផុតដែលត្រូវបានអង្គការអភិរក្សពិភពលោកនិងអង្គការក្រៅរដ្ឋាភិបាលនានាកំពុងមានចំណាប់អារម្មណ៍ផ្ដល់ជំនួយការពារ3អណ្ដើកហ្លួងអូរីកោសត្វនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាឈ្មោះជាភាសាជាតិអណ្ដើកសរសៃឬអណ្ដើកលួងឈ្មោះជាភាសាអង់គ្លេស Royal Toothclay ឈ្មោះវិទ្យាសាស្ត្រ Betaku Bakha លក្ខណៈទូទៅភ្នែកពណ៌សនិងច្រមុះបះឡើងស្នូករបស់វាមានប្រវែងរហូតដល់60សង់ទីម៉ែត្រមានផ្ទៃពណ៌ប្រភេទឬខ្មៅទាំងអស់ម្រាមជើងមុខធំមានស្បែកពាសជាប់គ្នាដូច
បាតជើងទាមានក្រញាំ4ខុសពីអណ្ដើកធម្មតាមានក្រញាំ5អណ្ដើកលួងត្រូវបានហាមឃាត់មិនឲ្យធ្វើពាណិជ្ជកម្មអន្តរជាតិដោយបានចុះក្នុងអបសម្ព័ន្ធមួយនៃអនុសញ្ញា CITES អណ្ដើកនេះត្រូវបានចាត់ទុកជាប្រភេទសត្វទទួលការគម្រាមកំហែងជាសកលដោយបានចុះក្នុងបញ្ជីសិភៅក្រហមរបស់ IUCN អណ្ដើកនេះត្រូវបានចាត់ទុកជាសម្បត្តិរាជវង្សនិងមានប្រវត្តិការពារដោយរាជក្រឹត្យកាលពីបុរាណគេហៅអណ្ដើកនេះថាអណ្ដើកលួងមកដល់សប្ដាហ៍ដោយសារតែពេលប្រមូលបានពងអណ្ដើកនេះគេយកទៅថ្វាយតែចំពោះរាជវង្សសោយតែប៉ុណ្ណោះក្រោយមកពេលប្រជារាស្ត្រចាប់បានអណ្ដើកនេះគេតែយកមកតុបតែងលាបម្សៅនិមន្តព្រះសង្ឃមកសូត្រធម៌បួងសួងសុំសេចក្ដីសុខរួចដោះលែងទៅវិញវាចូលចិត្តរស់នៅតាមពីមសមុទ្រមានព្រៃតូចៗឬមានព្រៃកោងកាងនិងស៊ីអាហារគ្រប់យ៉ាងមានស្លឹកឈើពន្លករុក្ខជាតិផ្លែកោងកាងនិងសត្វតូចៗផ្សេងទៀតអណ្ដើកនេះត្រូវបានគេជឿថាហត់ពួចពីកម្ពុជានៅទៅហើយក្នុងអំឡុងសតវត្សទី80និង90តែត្រូវបានរកឃើញវិញក្នុងស្រុកស្រែអំបិលខេត្តកោះកុងក្នុងអំឡុងឆ្នាំ1995ហើយនៅឆ្នាំ2002នាយកការដ្ឋានជលផលសហការជាមួយអង្គការ WCS ភ្ញាស់បាន32ក្បាលហើយលែងនៅក្នុងធម្មជាតិវិញ4ត្រីគល់រៀងមច្ឆាជាតិនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាឈ្មោះជាភាសាជាតិត្រីកាហោឬត្រីក្បាលឡានឬត្រីគល់រៀងឈ្មោះជាភាសាអង់គ្លេស Green Mekong Bat ឈ្មោះវិទ្យាសាស្ត្រ Catloca spinosimensis លក្ខណៈទូទៅប្រភេទត្រីធំជាងគេក្នុងប្រទេសកម្ពុជាមានប្រការស្រកាធំធំគ្របដណ្ដប់លើផ្ទៃដងខ្លួនទាំងមូលលើកលែងតែផ្នែកក្បាលនិងកន្ទុយសម្បល់លើដងខ្លួនមានពណ៌2ដាបដោយឡែកពីគ្នាប្រការដែលនៅលើខ្សែឆ្នូតចំហៀងខ្លួនមានពណ៌ក្រមៅថ្លាប្រការនៅក្រោមខ្សែឆ្នូតចំហៀងខ្លួនមានពណ៌ប្រាក់ប្រភេទត្រីគល់រៀងនេះជាប្រភេទត្រីទឹកសាបមានប្រភពនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងរស់នៅតាមដងទន្លេមេគង្គពិសេសសម្បូរជាងគេនៅបឹងទន្លេសាបហើយត្រូវបានការពារដោយក្រឹតច្បាប់លេខ33ប្រក្រចស្ដីពីការគ្រប់គ្រងវិស័យជលផលក្នុងជំពូក2មាត្រា18ចាប់ពីឆ្នាំ2000មកនាយកការដ្ឋានជលផលបានសហការជាមួយគម្រោងគ្រប់គ្រងនេសាទទឹកសាបកម្ពុជាធ្វើការលែងត្រីគល់រៀងដែលនេសាទបានដោយដាក់សញ្ញាសម្គាល់ដើម្បីតាមដានសរាចរនិងការលូតលាស់របស់វាត្រីគល់រៀងត្រូវបានពុភៈបរោះខ្មែរឆ្លាក់ជារូបចម្លាក់ដាក់លើប្រាង្គប្រាសាទអង្គរវត្តកាលពីបុរាណប្រការរបស់វាត្រូវបានគេយកមកធ្វើជាសីទាត់ក្នុងលបែងប្រជាប្រិយខ្មែរ5ដើមថ្នោត
រុក្ខជាតិនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាឈ្មោះភាសាជាតិថ្នោតឈ្មោះជាភាសាអង់គ្លេស Suga Plum ឈ្មោះវិទ្យាសាស្ត្រ Bora Sufla Belly លក្ខណៈទូទៅប្រភេទរុក្ខជាតិស្ថិតក្នុងតាល់ព្រឹកខ្ពស់មានដើមទូលគល់ធំដុះត្រង់ឡើងទៅលើកម្ពស់ពី10ទៅ25ម៉ែត្រឬមានលក្ខណៈជាឫសយូងនិងគ្មានឫសកែវទូដើមមានភាពកក្រើមពណ៌ក្រមៅអង្កត់ចិតពី20ទៅ60សង់ទីម៉ែត្រដោយប្រែប្រួលទៅតាមគុណភាពដីកន្សោមស្លឹកមានរាងដូចផ្លិតប្រមូលផ្ដុំគ្នានៅផ្នែកចុងកំពូលនៃដើមធាងថ្នោតរលោងក្រាស់មានពណ៌លឿងបៃតងពេលនៅខ្ចីនិងលឿងថ្នោតពេលមានអាយុចាស់ព្រមទាំងមានបន្លាននៅកែមសងខាងសន្តានដូចជាធ្មេញរណាថ្នោតញីនិងថ្នោតឈ្មោលមានលក្ខណៈខុសប្លែកគ្នាតាមការសង្កលលើផ្ការបស់វាការថ្នោតឈ្មោលមានរាងមូលទ្រវែងទំហំ2ទៅ4សង់ទីម៉ែត្រប្រវែងពី30ទៅ50សង់ទីម៉ែត្ររីឯផ្កាថ្នោតញីមានសន្តានជាពកមូលមូលប្រវែងពី50ទៅ70សង់ទីម៉ែត្រដែលអាចផ្ដល់ផ្លែចំនួន2ទៅ20ទៅ50គ្រាប់ផ្លែថ្នោតមានរាងមូលពណ៌ក្រពណ៌ថ្នោតក្រមៅនៅភាគខាងក្រោមនិងពណ៌បៃតងនៅភាគខាងលើនៃផ្លែហើយប្រែពណ៌ទៅជាលឿងទុំក្រមៅពេលវាចាស់ទុំផ្លែថ្នោតមានអង្កត់ចិតប្រមាណជា13ទៅ20សង់ទីម៉ែត្រដែលប្រែប្រួលទៅតាមគុណភាពដីការគៀបយកទឹកនិងអាយុកាលរបស់ដើមថ្នោតជារុក្ខជាតិប្រជាប្រិយតំណាងឲ្យសង្គមខ្មែរនិងជាអត្តសញ្ញាណដែលប្រជាជនខ្មែរសម្គាល់នៅទេសភាពទឹកដីរបស់ខ្លួនតាំងពីបុរាណមកដល់បច្ចុប្បន្នស្របតាមពាក្យស្លោកថាដើមថ្នោតជាជំរកផ្ទះខ្មែរកាលពីឆ្នាំ2003កន្លងទៅនេះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានស្នើឲ្យរាជរដ្ឋាភិបាលកម្ពុជាមានវិធានការទប់ស្កាត់កុំឲ្យមានការបំផ្លាញទ្រព្យសម្បត្តិធម្មជាតិដែលមានដើមថ្នោតជាដើមបន្ទាប់មកក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញនៅសារាចរណែនាំលេខ481សរណណកសកចុះថ្ងៃទី5ខែកញ្ញាឆ្នាំ2003ស្ដីពីវិធានការទប់ស្កាត់ការដឹកជញ្ជូននិងធ្វើអាជីវកម្មដើមថ្នោតដើមថ្នោតមានសារៈសំខាន់ច្រើនយ៉ាងណាស់ដូចជាឫសថ្នោតនិងការថ្នោតឈ្មោលវាជាឱសថបុរាណសម្រាប់កែរោគដើមថ្នោតអាចយកមកប្រើប្រាស់នៅក្នុងសំណង់ស្លឹកសម្រាប់ប្រក់និងធ្វើជញ្ជាំងផ្ទះត្បាញកន្ទេលមួកស្មុកនិងពេលខ្លះអាចប្រើប្រាស់ស្លឹកថ្នោតសម្រាប់ចារឬសរសេរជំនួសស្លឹកត្រាំងបានទៀតផងផ្លែថ្នោតនិងទឹកថ្នោតមានឲ្យជារសឈ្ងុយឆ្ងាញ់ពិសាការផលិតស្ករថ្នោតដោយរងាស់ពីទឹកថ្នោតគឺជាប្រពៃណីរបស់ប្រជារាស្ត្រខ្មែរតាំងពីបុរាណរហូតដល់បច្ចុប្បន្ន6ផ្ការំដួល
ការរំដួលការនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាឈ្មោះជាភាសាជាតិរំដួលមានលក្ខណៈទូទៅមានកម្ពស់ពី 8.13 ម៉ែត្រនិងមានអង្កត់ចិតពី20ទៅ30សង់ទីម៉ែត្រដើមមានសម្បកពណ៌ត្នោតលឿងស្លឹកជាប្រភេទស្លឹកទូលដុះផ្លាស់គ្មានជាខ្នាតខ្ទប់ទម្រង់សន្ទះស្លឹករាងទ្រវែងមានទំហំ 2.4 គុណនឹង6 10សង់ទីម៉ែត្រការរំដួលមានពណ៌លឿងសមានក្លិនក្រអូបសាយបានឆ្ងាយចោលក្លិននៅពេលរសៀលនិងពេលប្រលប់ផ្លែជាចង្កោមពេលទុំមានពណ៌ក្រហមក្រមៅអាចបរិភោគបានរំដួលមានដុះលូតលាស់ដោយធម្មជាតិស្ទើរគ្រប់ទីកន្លែងក្នុងប្រទេសកម្ពុជាហើយត្រូវបានប្រជាជននិយមយកមកដាំលម្អតាមគេហដ្ឋាននិងសួនសាធារណៈដោយមានក្លិនក្រអូបខ្មែរពីបុរាណកាលនិយមប្រើប្រាស់វាជាគ្រឿងផ្សំផលិតជាក្រមួនលាបមាត់របស់នារីដើមរំដួលក៏អាចកែច្នៃប្រើប្រាស់ជាគ្រឿងសំណង់បន្ទាប់បន្សំនិងប្រើជាអុសសម្រាប់ដុតនៅរដូវផ្លែរំដួលទុំប្រជាជនតែងតែបេះផ្លែរំដួលយកមកលក់ដោយសារការរំដួលមានក្លិនដ៏ក្រអូបជាទីទាក់ទាញអារម្មណ៍របស់មហាជនទូទៅហេតុនេះបានជាគេច្រើនប្រដូចនារីខ្មែរទៅនឹងការរំដួលរហូតដល់មានកវីនិពន្ធខ្មែរខ្លះបានបន្សល់ទុកនៅបទចម្រៀងមួយចំនួនដូចជារំដួលក្រចេះនិងរំដួលពោធិ៍សាត់ជាដើម7ចេកពងមាន់ផ្លែឈើនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាឈ្មោះភាសាជាតិចេកពងមាន់មានលក្ខណៈទូទៅចេកត្រូវគេនិយមបរិភោគនិងប្រើប្រាស់ជាទូទៅមានដោយប្រជាជនកម្ពុជាគ្រប់ជាន់ថ្នាក់គេអាចបរិភោគផ្លែចេកទុំឬកែច្នៃជាដំណាប់ចេកបន្ទះចេកឆាបជាដើមក្រៅពីនេះអាចយកប្រើប្រាស់ជាសំណែកឬចំនួនគ្រប់ពិធីផ្សេងៗដែលសម្បីតែសម្រាប់ថ្វាយគ្រប់បូជាទេវតារាល់ថ្ងៃសិលផងក៏ដែរចេកពងមាន់ភាគច្រើនត្រូវគេដាំនៅតាមដីសណ្ឋានទន្លេមេគង្គជាពិសេសនៅតំបន់កោះដុសថ្មីចេកគេដាំនៅកម្ពុជាជាយូរលង់ណាស់មកហើយអ្វីត្បិតតែជាដំណាំដែលមានប្រភពមកពីប្រទេសឥណ្ឌាក៏ដោយដំណាំចេកជាដំណាំប្រើបានច្រើនមុខទៀតដូចជាគល់របស់វាជាប្រភពជាតិម្សៅអាមីដុងដើមវាអាចហាន់ជាចំណីជ្រូកគោក្របីឡាក់ធ្វើជាបាយសីក្នុងពិធីសែនព្រេននានាស្លឹកប្រើជាសម្ភារៈវេចខ្ចប់ចំណីនិងត្រយូងប្រើជាបន្លែស្រស់ស្រស់ឬយកមកស្លសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា